ការឡើងកម្រិតទឹកសមុទ្រនៅក្រុង Norfolk រដ្ឋ Virginia ស្ថិតនៅក្នុងកម្រិតខ្ពស់បំផុតទី2នៅសហរដ្ឋអាមេរិករលកធំធំកំពុងផ្លាស់ប្តូរឆ្នេរសមុទ្រនៅទីនេះដោយសារតែការប្រែប្រួលអាកាសធាតុដែលបង្កឡើងដោយមនុស្សស្មៅដុះនៅកន្លែងសើមនិងប្រៃដែលឃើញពីក្រោយខ្ញុំនេះប្រហែលជាត្រូវបានរលកធំធំបោកបោកយកមកដល់ទីនេះនិងកំពុងដុះលូតលាស់នៅកន្លែងដែលមិនសមនឹងវានិងប្រជែងនឹងស្មៅផ្សេងទៀតនៅទីនេះភ្លៀងធ្លាក់កាន់តែខ្លាំងនិងញឹកញាប់ធ្វើឲ្យហានិភ័យគ្រោះទឹកចំនួនកើនឡើងដែលបង្ខំឲ្យអ្នករស់នៅទីនេះដូចជានាងនីណាអូឡង់ដាស្នើសុំប្រាក់ជំនួយរដ្ឋដើម្បីលើកផ្ទះនាងឲ្យខ្ពស់ផុតពីទឹកយើងទទួលបានការប៉ាន់ស្មានតម្លៃប្រមាណ 450,000 ដុល្លារដើម្បីលើកផ្ទះរបស់យើងយើងត្រូវរស់នៅក្រៅផ្ទះរហូតដល់8ខែនិងត្រូវបង់រំលោះសម្រាប់ផ្ទះនេះហើយត្រូវបង់ថ្លៃជួលផ្ទះផ្សេងទៀតនេះគ្រាន់តែផ្ទះមួយប៉ុណ្ណោះកាលពីខែសីហាលោកប្រធានាធិបតីโจ Biden បានបញ្ចេញទឹកប្រាក់ចំនួន 3,500 លានដុល្លារជួយកាត់បន្ថយការខូចខាតពីការប្រែប្រួលអាកាសធាតុវាជាចំនួនដ៏ច្រើនដែលមិនធ្លាប់មានពីមុនមកសម្រាប់ទីភ្នាក់ងារគ្រប់គ្រងគ្រោះអាសន្នសហព័ន្ធ There's really large investments by FEMA វាជាការវិនិយោគដ៏ធំដោយទីភ្នាក់ងារ FEMA ទីភ្នាក់ងារ Army Corps និងគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធឆ្នេរសមុទ្ររបស់យើងនិងទីភ្នាក់ងារផ្សេងដូចជាទីភ្នាក់ងារផ្លូវជាតិ Federal Highway និងគិតពីវិធីការពារមជ្ឈបាយធ្វើដំណើរនាពេលអនាគតការកើនឡើងទឹកសមុទ្រមិនមែនជាបញ្ហាតែនៅអាមេរិកទេវាជាការគំរាមកំហែងសកលលោក Southeast Asia particularly is another ជាពិសេសអាស៊ីអាគ្នេយ៍ជាកន្លែងមួយប្រឈមខ្លាំងនឹងការកើនឡើងទឹកសមុទ្រហួសហេតុវាជាការរួមបញ្ចូលគ្នានៃលំហូរទឹកសមុទ្រចលនាទឹកកកនឹងការបាក់ស្រុតដីបង្កឡើងដោយសកម្មភាពមនុស្សអឺរ៉ុបនិងចិនក៏រងគ្រោះពីទឹកជំនន់ជាប្រវត្តិសាស្ត្រដែរនៅឆ្នាំនេះអ្នកវិទ្យាសាស្ត្របានបន្ទោសការប្រែប្រួលអាកាសធាតុនៅក្នុងក្រុង Norfolk លោក Derek Loftis និងក្រុមមន្ត្រីនៅក្រុងនេះប្រើប្រាស់បច្ចេកវិទ្យាដែលមានបណ្ដាញនៃការចាប់សញ្ញាចំនួន50ដើម្បីប្រាប់សញ្ញាដល់អ្នករស់នៅក្នុងក្រុងនេះអំពីកម្រិតទឹកនិងទឹកជំនន់ They measure it above the water surface ពួកគេវាស់ស្ទង់នៅពីលើផ្ទៃទឹកជាទូទៅនៅលើផ្លូវទឹកហូរគេប្រើប្រាស់ការបញ្ជូនសញ្ញាតាមទូរស័ព្ទចំនួនផ្កាយរណបដើម្បីបញ្ជូនទិន្នន័យដែលចំណាយអស់តិចទីក្រុងនេះក៏ដំឡើងម៉ាស៊ីនបូមទឹកធំៗនិងធ្វើទំនើបកម្មប្រព័ន្ធគ្រប់គ្រងទឹកនៅពេលដែលមានព្យុះនិងប្រើប្រាស់បេតុងនិងដែកដើម្បីពង្រឹងជញ្ជាំងការពារទឹកជំនន់ផងដែរលើពីនេះទៀតគម្រោងមួយដែលមានទឹកប្រាក់ចំនួន112លានដុល្លារកំពុងប្រើប្រាស់ធម្មជាតិដើម្បីការពារសហគមន៍នេះ Building a berm which is kind of like a levee នេះជាការសាងសង់វាលទំនាបខណ្ឌចែកមួយយើងសាងសង់ពីកំទេចកំទីនានាដីនិងរុក្ខជាតិហើយមានស្មៅនៅពីលើនិងនៅក្បែរនោះនៅពីមុខវាលទំនាបនេះគឺជាឆ្នេរដ៏រស់រវើកមួយដែលមានខឿនថ្មដើម្បីការពារវាលទំនាបនេះជាលទ្ធផលវានឹងការពារកុំឲ្យមានការច្រោះដីសំណង់នៃគម្រោងទាំងនេះធ្វើឲ្យមានសម្លេងរំខានជាប់ជាប្រចាំនៅក្បែរផ្ទះរបស់លោក Terry Westensiel ព្យុះបានធ្វើឲ្យលិចទីធ្លាផ្ទះរបស់លោកប៉ុន្តែក្រុមហ៊ុនធានារ៉ាប់រងនឹងសងតែមួយចំណែកប៉ុណ្ណោះលោកកំពុងស្វែងរកដំណោះស្រាយយូរអង្វែង So you look at the big picture that yes អ្នកមើលពីរូបភាពធំជាងនេះឥឡូវនេះមានការឈឺក្បាលអំពីសម្លេងរំខានហើយតម្លៃផ្ទះបានធ្លាក់ចុះដោយសារតែការសាងសង់ទាំងនេះប៉ុន្តែនៅពេលការសាងសង់ត្រូវបានបញ្ចប់វានឹងក្លាយជាកន្លែងដែលចង់រស់នៅជាមុនប្រហែលហើយឥឡូវនេះការប្រែប្រួលអាកាសធាតុមានកម្រិតខ្លាំងខ្លាណាស់ដែលវិធីសាស្ត្រធម្មជាតិបច្ចេកវិទ្យានិងបេតុងប្រហែលជាមិនទាន់គ្រប់គ្រាន់ទេនឹងមានភាពចាំបាច់នៅក្នុងការរើចេញពីតំបន់ឆ្នេរទៅទីទួលសហគមន៍មួយចំនួននឹងមិនអាចទ្រាំរស់បានទៀតទេដោយសារតែពួកគេស្ថិតនៅទីទាបខ្ញុំគិតថានេះជាអ្វីមួយដែលយើងត្រូវទទួលយកវានៅ50ឆ្នាំទៀតរបាយការណ៍ថ្មីមួយពីស្ថាប័នអន្តររដ្ឋាភិបាលស្តីពីការប្រែប្រួលអាកាសធាតុរបស់អង្គការសហប្រជាជាតិបានប្រកាសដាក់ពណ៌ក្រហមសម្រាប់ភពផែនដីដោយប្រមាណថាការឡើងកម្រិតទឹកសមុទ្រក្នុងរយៈពេល100ឆ្នាំទៀតនឹងមានការតិចច្រើនឡើងប្រទេសក្រីក្រនឹងងាយរងគ្រោះខ្លាំងបំផុតប៉ុន្តែមិនមានប្រទេសណាអាចគេចផុតនោះទេIt's not like the rich countries can escape this មិនមែនប្រទេសអ្នកមានអាចគេចពីបញ្ហានេះបានទេពួកគេគ្រាន់តែអាចពន្យារពេលបានយូរបន្តិចដោយសារពួកគេមានធនធានសាងសង់ជញ្ជាំងយើងត្រូវអនុវត្តការសម្របខ្លួនដើម្បីការពារជីវិតមនុស្សពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុវានឹងស្របទៅនឹងកិច្ចប្រឹងប្រែងដ៏លំបាកនៅក្នុងការកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ថ្មីៗនេះសហរដ្ឋអាមេរិកបានសន្យាកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ពាក់កណ្ដាលនៅត្រឹមឆ្នាំ2030សន្និសីទពិភពលោកនៅទីក្រុង Glasgow ប្រទេស Scotland កំពុងស្វែងរកចំណ ্লাই បន្ថែមទៀតនៅខែវិច្ឆិកានេះប៉ុន្តែសម្រាប់សហគមន៍នៅតាមតំបន់ឆ្នេរក្នុងពិភពលោកទឹកសមុទ្រកំពុងតែកើនឡើងហើយពួកគេមានពេលកាន់តែតិចទៅពីរដ្ឋ Virginia ខ្ញុំសាយមូនី VOA